នេះគឺមកនេះជាមួយខ្ញុំបងប្អូននេះគឺទឹកលិចខ្លាំងណាទឹកលិចឡើងខ្លាំងមែនទែនហើយទឹកបុកឡើងដល់ក្នុងហោគឺខ្ញុំតែម្ដងនេះគឺជាកំហាប់ទឹកភ្លៀងហើយជាមួយខ្ញុំឲ្យមើលអាខ្យងសាហាវមែនទែនភ្លៀងតែមកយប់បោះព្រឹកទឹកឡើងបុកឡើងខ្លាំងមែនទែនតែជាអាចនឹងពេលថ្ងៃវារៀងថ្ងៃតិចអាចទឹកនឹងស្រក់ទៅវិញអញ្ចឹងណាបងប្អូនហើយសំខាន់មើលឡើងប៉ើងអស់ហើយឡើងប៉ើងចូលក្នុងស្រែអស់ហើយដោយសារតែទឹកខ្លាំងពេកអញ្ចឹងណាដែរនេះហើយសារតែកាសធាតុវាហប់ខ្យល់បងប្អូនបរិយាកាសនៅខាងក្រៅផ្ទះលឿនលឺថតទេសភាពខាងក្រៅហើយកដើមអាស័យទេសភាពស្មៅលិចអស់ហើយបងប្អូនហើយសំខាន់គឺលិចអស់ហើយហ្មងហើយទឹកស្រែវិញគឺខ្លាំងហើយលិចលឹងលិចភ្លឺមិនលំទេភ្លៀងនេះគឺសាហាវតែដងលូទៅក៏ដឹងដែរបងប្អូននេះមើលទឹកឡើងចង់ពេញលូឥឡូវនេះគឺខ្ញុំដើរទៅមើលទឹកអូបន្លាយអូបន្លាយគូនៅខាងនេះអូយមកអមនេះមកអមឃុំមកល្អដកយកទុកដាំបើយើងអត់ដាំទេមិនងាយរកទេមកអមទុកស្រែទំនប់អ៊ំខ្ញុំគាត់បិទបាក់តិចខ្ញុំនៅស្គាល់នេះស្រដីខ្សាច់អូត្រីដៃបងប្អូននេះលេងដៃលេងដៃខ្ញុំចាប់បានមិញហើយជាវាជាប់នេះគេបងវារៀងអន់បងប្អូនដៃស្រែប៉ុណ្ណឹងអូយដល់មែនតែនហើយខ្ញុំខ្លាចខ្មុំវាមុតដល់បងប្អូននេះខ្មុំវាហើយមើលខ្ញុំចាប់បានហើយងាកមើលតែខ្ញុំវះទឹកហើយងាកហ្នឹងខ្លាញ់ហ្នឹងខ្ញុំចាប់បានហើយហ្នឹងបងប្អូនដីស្រែខ្ញុំមិនដែលចាត់ត្រីបានទេថាត្រីនេះវារៀងអន់ដែរហើយបានខ្ញុំចាប់បានណាក្រោយដាំចន្ទីឯនេះផ្លូវរៀងឆ្មៅតិចឲ្យដោយសារតែ
chương lại là vô hay là mũiตัวที่ยกกูมาจองปูนจนตียมรูปเมาแล้วไปทำรอบกาไปบ้านเตยตักเลียงอุ้ยมันต้มมาบางคนมือมันเนาะเดี๋ยวจะการยมตุ้มมาบางคนเต้นอัดมามือแผ่สวยมันเนาะใหญ่ยมกดดำจังงั้นนะดำยุ้ยให้มายมกัดกับได้จังกัดกับนาเปยังกัดอันนี้คือมันเนาะนี่คือช่างเนี่ยให้กินลุยเบี้ยอักลายบางคนใส่ยังนาเตียจังงั้นนะnhiều ban tầng mình nó tầng trầy ở ban dây mình đãจังงั้นนะบางคนมือโกนเราค่ะเราอย่างว่าทำกินได้แต่ว่ายังได้กัดใส่หรือติดสเปียบคือแต่เมื่อยมไงแต่เนี้ยมได้ดอมอ่อมทีดโอ้ยืมบะอุปสรรคอยู่ใต้แต่เมียนสำหรับมืออุจยม